រថយន្តហេមឺពាក់ស្លាកលេខភ្នំពេញ PBR 55 55 2បើកបុកនារីម្នាក់ស្លាប់យ៉ាងអនុយអធមលើទ្រុងផ្លូវករណីគ្រោះថ្នាក់ចរាចរណ៍ដល់រន្ធត់មួយបានកើតឡើងរវាងរថយន្តហេមឺពាក់ស្លាកលេខភ្នំពេញ PBR 55 55 និងម៉ូតូស្កូពី ពីអាកាសក្បាលខ្នល់ការពីវេលាម៉ោង8:30នាទីយប់ថ្ងៃទី3ខែកក្កដាឆ្នាំ2023ស្ថិតក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញខណៈកំពុងមានភ្លៀងរលឹមស្រាប់តែមានរថយន្តហេមឺពណ៌សមួយគ្រឿងបើកបរក្នុងល្បឿនយ៉ាងលឿនត្រង់ចំណុចផ្លូវកោងនិងបានបុកនារីម្នាក់យ៉ាងពេញទំហឹងគៀបចំចំហៀងក្រោមកង់រថយន្តខាងឆ្វេងខណៈកំពុងជិះម៉ូតូស្កូពីចេញពីផ្ទះទៅទិញសម្ភារៈប្រើប្រាស់ បតាមប្រភពពីប្រជាពលរដ្ឋដែលបានឃើញហេតុការណ៍នេះបានរៀបរាប់ថាទាំងរថយន្តម៉ាកហេមឺនិងម៉ូតូបើកបរក្នុងទិសដៅស្របគ្នាចុះពីស្ពានច្បារអំពើបត់សំដៅទៅផ្លូវនរោត្តមដែលជាចំណុចផ្លូវកោងខ្លាំងប៉ុន្តែដោយសាររថយន្តនោះបើកបរយ៉ាងលឿនត្រង់ចំណុចផ្លូវកោងធ្វើឲ្យរថយន្តបួងចង្កូតមិនទាន់ទើបបណ្ដាលឲ្យមានគ្រោះថ្នាក់នេះតែម្ដងសាក់សីនៅកន្លែងកើតហេតុបានបន្ថែមថារថយន្ត ម៉ាក់ហេមឺពណ៌សពាក់ស្លាកលេខភ្នំពេញ PBR 55 55 2បើកបរដោយបរិមាណមិនស្គាល់អត្តសញ្ញាណហើយបានចុះពីរថយន្តរត់គេចខ្លួនបាត់ភ្លាមៗចំណែកនារីរងគ្រោះបានដេកដួលក្នុងថ្កឈាមរងរបួសធ្ងន់ត្រូវបានរថយន្តសម័យនៃមន្ទីរពេទ្យឯកជនមួយដឹកទៅសង្គ្រោះបន្ទាន់ភ្លាមៗផងដែរប៉ុន្តែអកុសលដោយសារស្ថានភាពរបួសធ្ងន់ធ្ងរពេកមិនអាចសង្គ្រោះបានក៏ត្រូវបាន បាត់បង់ជីវិតនៅមន្ទីរពេទ្យតែម្ដងនារីរងគ្រោះត្រូវបានគេស្គាល់ច្បាស់ថាមានឈ្មោះឡាម៉ាលីអាយុ21ឆ្នាំរស់នៅភូមិកោះកែវលើឃុំកោះកែវស្រុកល្វាឯមខេត្តកណ្ដាលដោយឡែកបើតាមប្រភពច្បាស់ការដែលអង្គភាពព័ត៌មានទទួលបានបង្ហាប់ថាធ្លាប់ស្គាល់បុរសជាអ្នកបើកបររថយន្តនេះច្បាស់ណាស់ នឹងមានទាំងរូបភាពបរិះម្នាក់នេះទៀតផងដូច្នេះសូមឲ្យបងប្អូនសាច់ញាតិភាគីជនរងគ្រោះតាក់ទងដោយផ្ទាល់មកអង្គភាពទូទួអនឡាញធីនអឹមតាមរយៈទូរស័ព្ទ0765កេរ៥៧៩៦ត្រូវកាត់ហេតុព្រមព្រៀងក៏មានវត្តមានកម្លាំងសមត្ថកិច្ចមូលដ្ឋានចុះមកទីតាំងកាត់ហេតុផងដែរដោយសហការជាមួយផ្នែកជំនាញនគរបាលចរាចរណ៍នឹងបានលើកស្ទួយទាំងរថយន្តបង្កហេតុនិងម៉ូតូជនរងគ្រោះទៅរក្សាទុកនៅស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដើ
ยุติยุนตำแหน่งตำแหน่งมวยจำนวนแห่มันกรุบจับจราจรเทวประเฮจีกเชียนึงบังกอกรุธนาดอลอายุชีวิตรอบบ่อเนี่ยเทวดำน้าเ้อดอนพลอยยางอนัยอธรรมเจียโฮไฮตลอดมองสกิดได้ทลายกาบ่อเนี่ยนอนเปียริรัฐพิบาลกัมพูชีบานสังกัดทุนโดยชนะท่าสำหรับจะแก้มหาสนาปฏิได้โจหันไซน์ในยุครอดมันไตรก็โดยเชียมหาชนบานยกจิตตุกดักพัวหนึ่งเชียสำนมโปดอลเพียกีเปียปวนเรียนหนึ่งรวบรวมเทียประชังหนึ่งเนี่ยบักบอได้มีนเอริยาบัตโขเคยขมิ้นกุนทอสลัทอเทวประเ
bốc đi sân sạp. Nâng tận ta mà rồi khử. Màu bà đào màu bị ấy, tôi chanh màu bị ớt khôn ở thoa nâng ấy. Ớt khôn ở thoa nâng ấy. Bà dương chi mô tô tô bây chỉ dương. Dương chi còn bà tô bây chỉ dương chi lươn. Dương bà na của cung đào, cung lươn chương đại đào này. Hai bà dương chi mô tô. Bà tô bây dương chi lươn. Chi dương bà na của cung lươn chương cộng này. Lươn chiêng đã đá này. Bạn là kinh cho kinh lá. Phụ. Nó có một làn bạn. Có hướng nguyên chứ. Là thôi ơi. Phải chiêng bó rót. Bỏ dưới mặt ngay. Mặt ngay. Sắp chẳng. Chiêng sắp máy. Sắp kia.
tân tân nâng nỉ xâm đáy cổ lại hôm xa khênh ở bạc này dụ rốt mặt trái cổ xung hạp tây bàn thay anh thả lúc mình quân trô chế đạch hạt chọn phua ca bằng cò của thân hạ trả chó đại phua ơi chân rộng cổ sạp nâng rộ buộc hồi chân bằng cò ăn lơ ca bong lôi bằng chọp rương nổ tê tu bây chìa miên ca bằng chọp xâm nong rốt bạc bình ni giang nà có đời còn tại cả đời này cổ thân hạ trả chó nơi chua bằng đăng ả nhá hồi trời cổ sang xâm nong rương bằng chun tư tô la ca đám bây chất ca bằng to tam nê tê vị thị chú bạp và những phần trình viên ca sau sân ai chạy tông nâng ca cục sân nặng cho đá cho nê hồi trong kết thà rương nê dương tăng ọc nê chăm bái trời châu rùm chạp vào rõm hồi nâng gom trò nông ca thà bệnh chi nâng cục sân nặng cho ไอ้กระตาสำคัญนั่นคือกระตามนึกออกนี้เนี่ยคือตำนาก็ได้เนี่ยได้เนื้อตามดองเลยก็ได้คือต้องออกนี้เป็นรูปแบบจราจรยงเมตราแปดสิบปีกระในบังกอออยสลับดอยអាចេតនានៃច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកចែងថាជនណាបើកបរដោយបង្កឲ្យស្លាប់ដល់អ្នកដទៃដោយអចេតនាត្រូវបានទទួលតាមច្បាប់ព្រំតនជាធរមានដោយដាក់ពន្ធនាគារពី1ឆ្នាំទៅ3ឆ្នាំឬនឹងបានទទួលពីន័យជាប្រាក់ពី2លានរៀលទៅ6លានរៀលត្រូវបានទទួលដល់កម្រិតអតិបរមាក្នុងករណីដែលការប្រព្រឹត្តបទល្មើសស្ថិតក្នុងស្ថានភាពណាមួយក្នុងចំណោមស្ថានភាពគ្មានបានបើកបរស្ថិតក្នុងស្ថានភាពស្រវឹងបណ្ដាលឲ្យមានស្លាប់មនុស្សច្រើននាក់ឬរត់គេចខ្លួនពីកន្លែងកើតហេតុក្នុងគោលបំណងគេចវេះពីការទទួលខុសត្រូវមកឈឺក្បាលអញ្ចឹងបូដេមិចបំបត្តិឈឺក្បាលយ៉ាងឆាប់រហ័សប៉ូដេមិចបំបត្តិឈឺក្បាលប៉ូដេមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់